លោកអ្នកសប្បុរសជាទីមេត្រីព្រះមហាធម្មមាលង្ការោចន្ទសុជុនព្រះគ្រូចន្ទិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យដែលថ្ងៃសុក្រ8រោចឯមីឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី5ខែកុម្ភៈឆ្នាំ2021នេះដោយក្តីនឹករលឹកពុទ្ធបរិស័ទនៅខេត្តពោធិ៍សាត់និងពុទ្ធបរិស័ទនៅស្រុកបណ្ដៃព្រះពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងពុទ្ធបរិស័ទក្រុងប៉
ខ្ញុំសូមជម្រាបជូនពរដល់ព្រះអង្គគ្រូដែលកំពុងតែសម្រាប់ព្យាបាលជំងឺនៅទីអារាមព្រមទាំងបានទុកដាក់បច្ច័យ4មួយចំនួនសម្រាប់ព្រះអង្គគ្រូដល់ស្រ័យបញ្ហាសុខភាពផងដែរសូមប្រគេននិងជម្រាបជូនថាប្រសិនបើព្រះសង្ឃនិងពុទ្ធបរិស័ទគ្រប់រូប មានបំណងចង់សួរសុខទុក្ខព្រះអង្គគ្រូអាចអញ្ជើញមកកាន់វត្តប្រាសាទស្រះកណាខ្ចាស់ដែលមានទីតាំងស្ថិតនៅក្នុងឃុំបោះស្បើស្រុកពនេប្រះខេត្តបន្ទាយមានជ័យសូមអរព្រគុណនិងសូមអរគុណ